លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបជូននៅព្រឹត្តិការណ៍អន្តរជាតិដែលកើតមានឡើងនៅលើពិភពលោកនាសប្តាហ៍នេះនៅក្នុងសប្តាហ៍នេះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយថាចំនួនប្រជាជនរុស្ស៊ីដែលចង់ទទួលយកកុមារមកចិញ្ចឹមពីតំបន់ទាំងឡាយនៅប្រទេសអ៊ុយក្រែនមានការកើនឡើងថ្លែងទៅកាន់លោកស្រី Maria Vova Belova ដែលជាសមាជិកគណៈកម្មការរបស់ប្រធានាធិបតីសម្រាប់សិទ្ធិកុមារលោក Putin បាននិយាយថាសំណើសុំទទួលយកកុមារមកចិញ្ចឹមមកពីតំបន់ Donetsk, Luhansk, Kherson និង Zaporizhia មានការកើនឡើងចំពេលដែលប្រតិបត្តិការយោធាពិសេសកំពុងកើតមាននៅក្នុងប្រទេសអ៊ុយក្រែនលោក Putin បានស្វាគមន៍សំណើនោះដើម្បីជួយគាំទ្រដល់ក្រុមគ្រួសារដែលមានសាច់ញាតិចូលរួមក្នុងប្រតិបត្តិការយោធានៅក្នុងប្រទេសអ៊ុយក្រែនក្នុងនោះរួមមានទាំងទីហ៊ានបំរុងផងដែរតំបន់ចំនួន4របស់អ៊ុយក្រែនរួមមាន Donetsk, Luhansk, Kherson និង Zaporizhia ត្រូវបានរុស្ស៊ីដាក់បញ្ចូលជារបស់ខ្លួនក្នុងខែកញ្ញានៅក្នុងសប្តាហ៍នេះប្រធានាធិបតីអេស៊ីបលោក Abdel Fattah El-Sisi បានទៅដល់ទីក្រុង Abu Dhabi នៃប្រទេសអេមីរ៉ាតអារ៉ាប់រួមដើម្បីចូលរួមជំនួបកំពូលរដ្ឋាភិបាលពិភពលោកលោក El-Sisi គឺស្ថិតក្នុងចំណោមមេដឹកនាំពិភពលោកចំនួន20ដែលបានចូលរួមនៅក្នុងជំនួបកំពូលនេះជំនួបកំពូលរដ្ឋាភិបាលពិភពលោកបានធ្វើទៅកាលពីថ្ងៃច័ន្ទមុនក្រោមមូលបត្រធ្វើឲ្យប្រសើរឡើងនៅពេលអនាគតប្រធានាធិបតីអេមីរ៉ាតអារ៉ាប់រួមលោក Mohammed bin Zayed និងលោក El-Sisi បានពិភាក្សាគ្នាអំពីទំនាក់ទំនងទ្វេភាគីនិងទស្សនវិស័យនៃកិច្ចសហប្រតិបត្តិការរួមគ្នាកាលពីថ្ងៃប្រហោះកន្លងទៅនេះប្រធានាធិបតីកូឡុំប៊ីនិងវេនេស៊ុយអេឡាបានជួបគ្នានៅឯព្រំដែនរវាងប្រទេសទាំងពីរហើយបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយលើកចេញនៅពន្ធនាំចូលលើទំនិញមួយចំនួនកិច្ចព្រមព្រៀងនេះបានធ្វើទៅក្នុងឱកាសដែលទំនាក់ទំនងរវាងអតីតគូបដិបកទាំងពីរនេះមានភាពល្អប្រសើរឡើងក្រោយពីលោក Gustavo Petro បានជាប់ឆ្នោតជាប្រធានាធិបតីឆ្វេងនិយមជាលើកដំបូងរបស់កូឡុំប៊ីលោក Nicolas Maduro បានបញ្ជាក់ថាកិច្ចព្រមព្រៀងនេះបានធ្វើបច្ចុប្បន្នភាពលើកិច្ចព្រមព្រៀងលើពន្ធនាំចូលនិងធ្វើឲ្យមានការផ្លាស់ប្តូរទំនិញទ្វេភាគីទំហំពាណិជ្ជកម្មនៃប្រទេសទាំងពីរបានធ្លាក់ចុះយ៉ាងខ្លាំងចាប់តាំងពីឆ្នាំ2015មកចំពេលដែលមានចំនួននយោបាយដែលនាំទៅរកការបិទច្រកព្រំដែនជាញឹកញាប់នៅក្នុងសប្តាហ៍នេះនាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau បាននិយាយថាប្រទេសកាណាដានឹងបញ្ជូននាវាកងទ័ពជើងទឹកទៅប្រទេសហៃទីផែនការនេះគឺដើម្បីជួយប្រមូលព័ត៌មានដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងបញ្ចប់អំពើហិង្សាពីក្រុមជនអន្តពាលដ៏អាក្រក់នៅក្នុងប្រទេសនៃតំបន់ការ៉ាអ៊ីបមួយនេះលោក Trudeau បានប្រកាសបែបនេះនៅក្នុងជំនួបប្រចាំឆ្នាំនៃក្រុមមេដឹកនាំតំបន់ការ៉ាអ៊ីបនៅក្នុងប្រទេស Bahamas ដែលនៅទីនោះប្រធានបទសំខាន់គឺអំពីកំណើននៃការសម្លាប់ការចាប់រំលោភនិងចាប់ជំរិតនៅក្នុងប្រទេសហៃទីពីសំណាក់ក្រុមជនអន្តពាលចាប់តាំងពីលោកប្រធានាធិបតី Jovenel Moise ត្រូវបានគេធ្វើឃាតក្នុងឆ្នាំ2021មកនៅក្នុងឱកាសនេះលោកនាយករដ្ឋមន្ត្រីហៃទី Ariel Henry ក៏ស្ថិតនៅក្នុងជំនួបនេះដែរហើយលោកបានអំពាវនាវឲ្យមានកិច្ចអន្តរាគមន៍ផ្នែកយោធាអន្តរជាតិដើម្បីបញ្ឈប់ភាពចលាចលនៅក្នុងប្រទេសរបស់លោកនៅក្នុងសប្តាហ៍នេះដែរក្បួនរថយន្តដែលដឹកនាំជំនួយសង្គ្រោះរបស់អង្គការសហប្រជាជាតិដែលឆ្លងកាត់ពីតំបន់រដ្ឋាភិបាលចូលទៅតំបន់អ៊ីតលីបដែលគ្រប់គ្រងដោយក្រុមឧទាមត្រូវបានលុបចោលប៉ុន្តែក្រុមមន្ត្រីបានអំពាវនាវឲ្យមានការរួបរวมគ្នា
expressing my deepest ក្បួនរថយន្តដឹកជំនួយទាំងនេះត្រូវបានគេបញ្ជូនទៅក្នុងកិច្ចគាំទ្រដល់សហគមន៍ទាំងឡាយដែលរងការវាយលុកពីគ្រោះរញ្ជួយដីដ៏មហន្តរាយកាលពីសប្តាហ៍មុនក្រុមមន្ត្រីរបស់អង្គការសហប្រជាជាតិមិនបានផ្ដល់ហេតុផលនៃការលុបចោលក្បួនរថយន្តដឹកជំនួយនោះទេលោកកែភីតសិនជាបេសកជនពិសេសរបស់អង្គការសហប្រជាជាតិសម្រាប់ប្រទេសស៊ីរីបានចុះចតនៅរដ្ឋធានីដាម៉ាស់ហើយបាននិយាយថាពេលនេះជាពេលរួបរមគ្នានៅពីក្រោយកិច្ចប្រឹងប្រែងរួមដើម្បីជួយគាំទ្រប្រជាជនស៊ីរីហើយសូមទុករឿងនយោបាយមួយឡែកសិន Trying to save lives នៅក្នុងសប្តាហ៍នេះក្រុមបាតុករប្រទេសអ៊ីរ៉ង់បានដើរក្បួនតវ៉ាតាមផ្លូវនានានៅក្នុងទីក្រុងជាច្រើនជាបាតកម្មតវ៉ាដ៏ធំបំផុតក្នុងពេលប៉ុន្មានសប្តាហ៍កន្លងទៅនេះចំពេលដែលមានភាពចលាចលជាច្រើនខែបានហុំព័ទ្ធសាធារណរដ្ឋអ៊ីស្លាមមួយនេះបាតុកម្មតវ៉ានេះបានរំលឹកខួប40ថ្ងៃចាប់តាំងពីអ៊ីរ៉ង់បានកាត់ទោសប្រហារជីវិតបុរស2នាក់ពីបទជាប់ពាក់ព័ន្ធនឹងការតវ៉ាដែលធ្វើឲ្យមានការខឹងសម្បារបន្តកើតមាននៅក្នុងប្រទេសរូបភាពវីដេអូបានបង្ហាញឲ្យឃើញបាតុកម្មតវ៉ានៅក្នុងរដ្ឋធានីតេអ៊ីរ៉ង់និងនៅតាមទីក្រុងអារ៉ាស់អ៊ីស្វាហានអ៊ីសេកក្នុងខេត្តគូសេស្តាននិងការ៉ាជយោងតាមក្រុមសកម្មជនសិទ្ធិមនុស្សបានដឹងថាចាប់តាំងពីបាតុកម្មតវ៉ាបានផ្ទុះឡើងមកយ៉ាងហោចណាស់មនុស្ស529នាក់បានស្លាប់នៅក្នុងបាតុកម្មតវ៉ានោះហើយមានមនុស្សប្រមាណ 19,700 នាក់ផ្សេងទៀតត្រូវបានអាជ្ញាធរចាប់ឃុំឃាំងចំពីដែលមានការបង្ក្រាបយ៉ាងហឹង្សានៅក្នុងសប្តាហ៍នេះទីភ្នាក់ងារអវកាសរបស់ជប៉ុនបានទទួលបរាជ័យនៅផែនការបាញ់បង្ហោះរ៉ុកកែត H3 ស៊េរីថ្មីរបស់ខ្លួនដែលបំពាក់ដោយឧបករណ៍ចាប់សញ្ញាប្រើសំឡេងអេលិចត្រូម៉ាញេទិកពីសោតដែលអាចចាប់បានគ្រាប់មីស៊ីលនៅពេលរាប់ដល់ចំណុចសូន្យឧបករណ៍បង្កើនថាមពលនៅចំហៀងនៃរ៉ុកកែតមិនដំណើរការទេដោយមានតែម៉ាស៊ីនមេប៉ុណ្ណោះដែលដំណើរការនៅពេលដែលអាចបាញ់បង្ហោះបានរ៉ុកកែត H3 នឹងនាំយកផ្កាយរណបអុបទិកជាមួយនឹងឧបករណ៍ចាប់សញ្ញា Infrared ដែលអភិវឌ្ឍឡើងដោយក្រសួងការពារប្រទេសសម្រាប់ការត្រួតពិនិត្យគ្រោះមហន្តរាយជាសំខាន់រ៉ុកកែតនេះក៏អាចប្រើប្រាស់បានដែរសម្រាប់ចាប់ការបាញ់បង្ហោះមីស៊ីលផ្លោងក្រុមហ៊ុន Mitsubishi Heavy និងទីភ្នាក់ងារស្រាវជ្រាវអវកាសរបស់ជប៉ុនបានសហការគ្នាផលិតរ៉ុកកែត H3 ថ្មីរបស់ខ្លួនជាការស្នងដំណើរនៃរ៉ុកកែត H2R ដែលគ្រោងនឹងឈប់ដំណើរការនៅឆ្នាំ2024លោកលោកស្រីនៅនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពសរុបព្រឹត្តិការណ៍ជាតិនិងអន្តរជាតិប្រចាំសប្តាហ៍ដែលលោកលោកស្រីនៅនាងកញ្ញាទៅបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកខ្ញុំបាទរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា